ដូចនឹងផងនេះសុខអើលើដៃថ្វាយព្រះមកដល់មកមកគួយសិនណាអាពូសុំសួរក្មួយតែក្មួយពិតជាស្រឡាញ់កូនពូមែនបាទពូអញ្ចឹងពូសុំសួរតែបានតែបាទបានតើពូក្មួយចេះជក់បារីតែអត់ចេះទេអួយចុះស្រាក្មួយចេះភាសាស្រាទេស្រាក៏អត់ចេះដែរហើយចុះក្មួយលបែងអីវិញក្មួយចេះលេងល្បែងអីខ្លះខ្ញុំអត់ចូលចិត្តលេងផងពូហើយចុះស្រីញីអីក្មួយយ៉ាងម៉េចដែរអូអាហ្នឹងហត់តែអត់ចេះទៀតល្អណាស់ហើយយ៉ាងក្មួយចេះស្អីវិញអូខ្ញុំចេះតែកុហកម្យ៉ាងហ្នឹងអីអត់បលយោអាណាឲ្យកូនឯងបានបើឯងចេះតែកុហកអញ្ចឹងណាដូចនឹងផងអូសម្លាញ់ចាអឺបងមានរឿងមួយចង់និយាយមួយអូនបានអត់មានរឿងអីអឺមានស្គាល់នឹងយូរហើយមែនទេបងគិតថាពីអ្នកយើងនឹងមកមានការមួយគ្នាទៅអូខេស្អាតអរគុណបងអរគុណអូនសម្លាញ់ចាមិញមិញអូនឯងបានឆ្លើយព្រមៀបការមួយបងនៅបងដូចជាអត់ចាំសោះអឺអូនភ័យដែរហ្នឹងមិញហ្នឹងអត់ដឹងថាអូនព្រមៀបការជាមួយណាគេផងដូចជានឹងផងដូចជានឹងផងប្រពន្ធនួយលែអើយបាយមកកត់មើល
យឈ្នះផងដូចឈ្នះផងណែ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 មួយថ្ងៃមួយថ្ងៃឃើញតែប្រាអញឲ្យស្រាក់ស្រានសោះហើយអញឯងប្តីមិនបែបកូននឹងយាយហើយអេកាន់តែខ្លាំងដៃឲ្យតានេះថ្ងៃមុនណាប្រើអញធ្វើដបោផ្ទះហើយឥឡូវមកប្រើអញលេងប្រកូនអាចទៀតអេដូចជាខ្លាំងដៃទៅខ្លាំងដៃទៅនេះនេះអញធាក់ដៃកកងងាប់ឥឡូវហ្នឹងអូពីបងចង់មកមកកូនអញមកវិផ្សារមិញលើដល់ក្អាយគួរអត់ហើយនឹងជេរប៉ាបែកផ្ទះលើហើយព្រមទុកយូរហើយប៉ាញោមមិញស្មានតែខ្លាំងណាស់ប៉ាដូចឈ្នឹងផងដូចឈ្នឹងផង